ជំរាបសួរនិងសូមស្វាគមន៍មកកាន់កម្មវិធីប្រជុំមុខនឹងយុតិធធនៅរៀងរាល់សប្តាហ៍កម្មវិធីយើងខ្ញុំនឹងធ្វើបច្ចុប្បន្នភាពពីព្រឹត្តិការណ៍នានាដែលបានកើតឡើងនៅក្នុងសវនាការជំរំជំរះកាត់ក្តីខ្មែរក្រហមនៅពេលនេះនាងខ្ញុំរ៉តនិមលហើយខ្ញុំម៉ាត់ថុលមន្តីសូមជំរាបសួរកម្មវិធីរបស់យើងអាខាននៅក្នុងការចាប់ផ្សាយអរិយាពេលជាច្រើនសប្តាហ៍ដោយសារតែគម្លាតនៃការជំរំជំរះក្តីនៅសាលាក្តីខ្មែរក្រហម ប៉ុន្តែពេលនេះវគ្គសវនាការថ្មីនៃការកាត់ក្តីខ្មែរក្រហមទី2ដែលគេហៅថាសំណុំរឿងស៊ុនស៊ុនពីរវគ្គទី2កំពុងតែដំណើរការនៅក្នុងសវនាការវគ្គមុនសំណុំរឿងស៊ុនស៊ុនពីរវគ្គទី1លោកនួនជាដែលជាបងធំទី2និងលោកខៀវសំផនដែលជាប្រមុខរដ្ឋនៅសម័យខ្មែរក្រហមត្រូវបានគេរកឃើញថាមានប្រតិភពទៅលើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ ឧក្រិដ្ឋកម្មទាំងនេះរួមបញ្ចូលទាំងការបង្ខំជម្លៀសប្រជាជនចេញពីទីក្រុងនិងការសម្លាប់អ្នករដ្ឋការនិងទាហានរបស់លន់នល់ ពួកគាត់ត្រូវបានទៀនទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតប៉ុន្តែពួកគាត់ទាំងពីរបានដាក់ពាក្យបណ្ដឹងសារទោសទៅលើការសម្រេចជាច្រើនរបស់តុលាការបណ្ដឹងសារទោសរបស់ពួកគាត់នឹងធ្វើការជំនុំជម្រះនៅពេលក្រោយនៅក្នុងឆ្នាំនេះនៅក្នុងសំណុំរឿងស៊ុនស៊ុនពីរវគ្គទី2ពួកគាត់ត្រូវប្រឈមមុខទៅនឹងការចោទប្រកាន់ពាក់ព័ន្ធលើបទប្រល័យពូជសាសន៍ចំពោះជនជាតិចាមនិងវៀតណាមការប្រព្រឹត្តទៅលើពុទ្ធសាសនិកការបង្
នឹងស្ដាប់នៅផោះតាំងលើទីតាំងអូក្រិតកម្មពីពេញប្រទេសកម្ពុជារួមទាំងការដ្ឋានធ្វើការសហការនិងមន្ទីរឃុំឃាំងសំណុំរឿងនេះត្រូវបានធ្វើការជំនុំជម្រះជាផ្លូវការកាលពីខែតុលាឆ្នាំមុនក្នុងថ្ងៃនោះដែរលោកថងហ៊ុនថៃបានធ្វើដំណើរទៅកាន់សាលកាត់ក្តីដើម្បីតាមដានមើលហេតុការណ៍នានាដែលបានកើតឡើងនៅពេលសវនាការបានចាប់ផ្ដើម បើទោះបីជាពេលវេលាសរុបនៃសវនាការ២ដំបូងគឺសំណុំរឿង001និងសំណុំរឿង002ប្រើរយៈពេលស្ទើរតែ៣រយថ្ងៃក៏ដោយក៏ប្រជាពលរដ្ឋកម្ពុជានៅគ្រប់ទីកន្លែងនៃប្រទេសបានធ្វើដំណើរមកតាមដានសាលវនាការនេះផងដែរដោយដែលទូរទស្សន៍សេនាគជនបានឃើញស្រាប់ហើយចិត្តភាពនៅទីនេះគឺគ្មានអ្វីខុសពីសពមួយដងនោះទេពលគឺកៅអីចំនួន482កៅអីសម្រាប់សាធារណជននៅក្នុងសាលកាត់ក្តីគឺត្រូវបានប្រជាពលរដ្ឋអង្គុយរង់ចាំរួចជាស្រេចទៅហើយ
chấp đam sau nà cả cả các đây mê được ngon ở ngoài cửa hòn đấy mía ra sông khang sông rạp chi chôm cam chi dương chỉ tràn nè hay đôi chỉ nhóm chi sơ đây cùng phong tại sơn sàn chứ nhưng tôi đã đăng video vừa thay với mía ra sông khang sông rạp tây dương miền tây tam nhung chốt nhung chốt thà ôi không mình sẽ đi coi những đăng kỳ của quận này cả mày cái hòm nưng thôi chẳng mày chẳng mày nưng à cặp sầm lấp chia phần mấy thôi không mình sẽ đi cõi đằng chẳng cả cặp đây miền miền thiệp dịch thọ na sầm lấp chia phần thay mày cả cặp đây đi vì miền bây giờ sầm lấp thì cầm chia được bảy áp thì vọt mà đồng bay ôi tích chất chia cho ngay cõi cháu cùng bây giờ cùng tam mấy đứa ngon bữa nằm bay đi đâu cả phật anh ơi dương vô bị sạch đây dứt thoa nâng ai dứt thoa rồi bom chia chun khoai dương từ lơ ca bài ca bài cúc sa lục nết petra cứ chuyện anh nom pịa sạc cái đấy mai cờ hòm trong lần xu quát thà táo bị chun campuchia miền arom sau sday chấm pu chun chập chờ từng pi rúp đại miền về chấm nát nâng tay để chư scat chỉ những nhọp đại rịt tì bắt dương từ tour ban ở pratikam chấm rau pi sầm nã bom ôn bị chia bờ cơ bản tái nẹt khla tiết của con bàn lược lang thà cả cho quân từ nơi kia ông môi chỉ vượt rồi bao lục nôn chia năng lục khiêu thành phó này hạ đôi chiếc khay pe giờ xa tại quạt miền vây cha hơi hay ở quạt còn miền chừng ngư ấy phong đá ai đời lái nẹt khla quạt thà cua tại lược lên từ lục nôn chia lục khiêu thành phó đời xa tại quạt cha hơi cơ bản tái ní cứ chia ca vô khơi rồi bao bom ôn bị chia bờ ở với đây sầm khán cứ dương ăn ở quạt tại tam thì tự vị thị cho bác nơi không cả bắt đòn kia tốt đã quân từ nơi kia nôn chia năng khiêu thành phó ông môi chỉ vượt miễn sầm nô sầm khán mối tập ban kê chọt số lần thả hạt với ban chỉ chăm bắt chầm nôm chầm đè sau nà ca thay mùi tiệt từ lơ chân chọt chót khả nạ pé đập bộ quát tập ban kê cắt tô ở chọt quân thần nia kia ở môi chỉ vất rồi tại hào nụ ní chia sầm rong khay rồi bao lục sợi chia liếng sa hạ bề nhà chiết để lang thay bị hạt phó nơi ca chầm nôm chầm đè nơi không ngày tìm mối nơi sau nà ca bộ dương thưa ní đại sa prachi chân cam bị chia rọp liền nè đại ban sập đại sa rọp bọ mùi ní nong cầm lòng pê bay chăn trầm bay khay nằng mà phải thay ngay nông rộp bọp cam bà chìa thập tay miền tại phụ trọng, miền tại sạc đầy viên điên nâng tục rùi, miền tại ca truy chạp, nâng sạc đầy sạp lục lục sạc chạc rộm chạy tì gồm phía rạc cách rộp bọp tù la ca này, mần toàn mần chọp nở lai tì đỏ rạp nà dư tì thoa mần toàn trâu bàn, đo chun chun rong cua, đòi xa ủ cận tạc cam tiền ổn này
យើងត្រឡប់ទៅមើលការពិខែតុលានៅក្នុងសាលាក្តីលោកថងងុនថៃក៏ដូចជាប្រជាពលរដ្ឋជាច្រើនអ្នកទៀតយល់ឃើញថាសវនាការកាត់ក្តីខ្មែរក្រហមថ្មីគឺសំណុំរឿង002វគ្គទី2ប្រកាសជាដំណើរការទៅយ៉ាងប្រក្រតីតាមរយៈការស្ដាប់ផុសតាងពីសាក្សីប៉ុន្តែមិនយូរប៉ុន្មានសវនាការត្រូវបានផ្អាកមានសញ្ញាបង្ហាញជាច្រើនថាជនជាប់ចោតនឹងមេធាវីរបស់ពួកគាត់បដិសេធចូលរួមឬក៏ធ្វើពហិការសវនាការមានហេតុផលស្មុគស្មាញជាច្រើនចំពោះហេតុការណ៍នេះនេះគឺជាសម្រង់ខ្លីស្ដីពីការតវ៉ានិងការបកស្រាយមួយចំនួនដែលជនជាប់ចោតនឹងក្រុមអ្នកច្បាប់របស់ពួកគាត់លើកឡើងជាសំអាងជាទូទៅលោកចៅក្រមបានបង្ហាញឲ្យឃើញថាលោកចៅក្រមមិនជឿលើខាងយើងខ្ញុំទេហើយលោកចៅក្រមមិនជឿនៅអ្វីៗដែលខ្ញុំបាននិយាយដោយសារតែវាមិនសមទៅនឹងរឿងនិទានដែលលោកចៅក្រមបានសរសេរនោះទេខ្ញុំសូមណែនាំនឹងស្នើសុំមេធាវីរបស់ខ្ញុំឲ្យចេញពីបន្ទប់សវនាការបន្ទាប់ពីលោកខៀវសំផនប្រកាសពីជំហររបស់គាត់ហើយនឹងធ្វើមហិច្ឆតាមិនចូលរួមរាល់សវនាការនេះពេលខាងមុខនៃសវនាការលើកទី2នេះរហូតដល់បណ្ដឹងដិតចិត្តត្រូវបានសម្រេចសូមអរគុណយកចិត្តដាក់ការភាសនធ្វើសារណាបណ្ដងអតោបានមកចត់នេះវាការភារបស់ខ្ញុំមានស័ក្តិសិទ្ធិជាងធ្វើមកខំឲ្យតឡាការកំពូលយកស្របតាមខ្ញុំយកស្របតាមសានាមរងតរបស់ខ្ញុំហើយបដិសេធការកាត់ទោសរបស់អស់លោកខ្ញុំសូមជម្រាបចឹងដូចនេះមិនមែនធ្វើឲ្យរាំងស្ទះទេខ្ញុំគិតថាមិនមែនដោយសារមេធាវីនោះទេគឺថាមេធាវីទទួលបានការបង្គាប់ពីកូនក្តីរបស់គាត់មិនឲ្យចូលរួមហើយខ្ញុំគិតថាគាត់គិតថានៅក្នុងអាយុគាត់ក៏ដូចជានៅក្នុងស្ថានភាពនេះគាត់ប្រហែលជាមិនអាចចូលរួមនៅក្នុងសវនកម្មផងចូលរួមនៅក្នុងការរៀបចំបណ្ដឹងសារទុកផងដូច្នេះឥឡូវនេះគឺថាគាត់សម្រេចចិត្តថាចូលរួមតែនៅក្នុងការបណ្ដឹងសារទុកប៉ុណ្ណោះនៅពេលក្រោយទើបគាត់ចូលរួមនៅក្នុងការសវនកម្មវាពិតប្រាកដណាស់មិនយូរប៉ុន្មានជនជាប់ចោតនឹងមេធាវីរបស់ពួកគាត់បានដើរចេញនិងធ្វើពហិការតុលាការកាលពីចុងឆ្នាំមុនវាគ្មិនកិត្តិយសដែលចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះគឺលោកមេធាវីនីចាន់ឌីដែលលោកគឺជាអ្នកនិពន្ធសិភៅស្ដីពីមរតកសាលាក្តីខ្មែរក្រហមផ្នែកបច្ចេកទេសនៃការអនុវត្តច្បាប់និងជាអតីតទីប្រឹក្សាច្បាប់ឲ្យក្រុមមេធាវីដើមបណ្ដឹងរដ្ឋប្បវេណីនិងធ្វើការពន្យល់យ៉ាងក្បោះក្បាយពីហេតុផលនិងរឿងរ៉ាវដែលបានកើតឡើងជំរាបសួរលោកលោកមេធាវីយើងបានស្ដាប់នៅហេតុផលជាច្រើនពីរឿងធ្វើពហិការហើយសូម្បីតែក្រុមការពារក្តីទាំងពីរហ្នឹងក៏មានហេតុផលផ្សេងគ្នាដែរតើក្រុមការពារក្តីរបស់លោកនួនជានឹងធ្វើការជំទាស់ទៅលើបញ្ហាអ្វីដែរទៅបាទក្រុមមេធាវីការពារក្តីនួនជាធ្វើការជំទាស់នោះគឺមូលហេតុសំខាន់គឺភាពលំអៀងភាពគាត់យល់ឃើញថាអាចនឹងមានភាពលំអៀងបើសិនជាអង្គជំនុំជម្រះសាលាដំបងដដែលនឹងកាត់បើកការជំទាស់ទៅលើរឿងក្តីកូនក្តីរបស់គាត់ដែលលើសំណុំរឿង 02/2 ហ្នឹងព្រោះកន្លងមកគាត់បានប្តឹងដិតចិត្តដើម្បីដកចៅក្រមនៃអង្គវិញ្ញាសាលាដំបងរួចហើយក៏ប៉ុន្តែបណ្ដឹងដិតចិត្តរបស់គាត់នេះគឺថាអត់ទាន់បានសម្រេចនៅឡើយទេដូច្នេះគាត់ប្រកាសថានឹងមិនចូលរួមសវនាការនៃសំណុំរឿង002វគ្គ2ទេដោយរងចាំការសម្រេចទៅលើបណ្ដឹងដិតចិត្តដែលគាត់បានប្តឹងកន្លងមកបាទលោកមេធាវីយើងឃើញហើយតើក្រុមការពារក្តីរបស់លោកខៀវសំផននោះមានហេតុផលអ្វីដែលចូលរួមនៅក្នុងការធ្វើពហិការនេះចា៎ហេតុផលសំខាន់តែមួយគត់គឺគាត់មិនមានលទ្ធភាពដើម្បីចូលរួមសវនាការទន្ទឹមពេលដែលក្រុមមេធាវីនេះគាត់កំពុងតែធ្វើសារណាគាំទ្របណ្ដឹងសារទុកទៅតុលាការកំពូលបើតាមការយល់ឃើញរបស់លោកមេធាវីវិញតើហេតុផលនៃការធ្វើពហិការនេះវាយុត្តិធម៌និងសមរម្យដែរឬទេបាទចំពោះខ្ញុំគឺថាយើងត្រូវថ្លឹងថ្លែងរវាងសិទ្ធិរបស់ជនជាប់ចោតហើយនឹងការពន្លឿននីតិវិធីនៃការជំនុំជម្រះពីព្រោះយើងដឹងហើយថាជនទាំងជនត្រូវចាក់ជនជាប់ចោតខ្លួនគាត់ទាំងជនរងគ្រោះគឺសិទ្ធិតែអ្នកមានអាយុចាស់ទៅហើយចាអញ្ចឹងលោកមេធាវីតាបញ្ហានេះត្រូវបានដោះស្រាយយ៉ាងដូចម្តេចទៅចា
មេតិវិការពីក្តីរបស់នួនជាគឺក្រោយពេលដែលសេចក្តីសម្រេចស្ដីពីការបណ្ដឹងដាច់ចិត្តត្រូវបានចេញដែលបដិសេធនៅបណ្ដឹងដាច់ចិត្តរបស់គាត់គឺគាត់ចូលរួមជាបន្តបន្ទាប់នៅក្នុងសាវនាការរបស់អង្គជំនះប៉ុន្តែមេតិវិការពីក្តីរបស់ខៀវសំផនគឺគាត់បន្តការធ្វើពិការរបស់គាត់នៅក្នុងកំឡុងពេលនោះគឺទាំងភាគីហើយនិងអង្គជំនះបានចាត់វិធានការជាច្រើនរហូតដល់ពេលនេះគឺ មិនមានអ្វីជំទាស់ទៀតទេគឺបញ្ហាត្រូវបានដោះស្រាយចប់សព្វគ្រប់ហើយបានន័យថាមេធាវីកាពីក្តីទាំងពីរក្រុមគាត់ចូលរួមនៅក្នុងពេលសាវនាការដូចអ្វីដែលមេធាវីច័ន្ទឌីបានប្រាប់កម្មវិធីយើងទីបំផុតបញ្ហានៃការធ្វើពហិការត្រូវបានដោះស្រាយហើយនៅចុងបញ្ចប់ថ្ងៃទី8ខែមករានេះសំណុំរឿងសូនសូនពីរវគ្គទី2ត្រូវបានបន្តដោយការស្ដាប់បន្តនៅភស្តុតាងកាលពីថ្ងៃទី1 សាសនាដំបងគេឡើងផ្ដល់ផោះតាងដោយរៀបរាប់ពីឆាកជីវិតរបស់គាត់នៅក្នុងសហគមន៍ខេត្តតាកែវនិងការប្រព្រឹត្តលើពុទ្ធសាសនិកនៅទីនោះលោកមាសសុខាកើតនៅស្រុកត្រាំកក់គាត់មានអាយុ 15 ឆ្នាំពេលដែលខ្មែរក្រហមឡើងកាត់អំណាចនៅប្រទេសកម្ពុជាលោកមាសសុខាចាប់ផ្ដើមរៀបរាប់ពីបទពិសោធន៍របស់គាត់នៅក្នុងកងកុមារចំណែកកុមារចំនួនខ្មែរក្រហមពុំមានអ្នកណាអនុញ្ញាតឲ្យចូលសាលារៀនទេបើរៀនមានតែក្រមមិនលុបឈើ ហើយនឹងបិចសរសេរនឹងសោកអរិញប្រហោងកំពុងរិស័យនឹងម៉ៃលោកបាននិយាយថាបើរៀនរៀនក្រោមដើមឈើចុះមានរឿងអ្វីកើតឡើងចំពោះសាលារៀនសាលារៀនគេពុំតាឃើញមានសាលារៀនផងក្នុងទីអារាមគេដាក់តែក្របបែកនិងក្របផ្លោងសម្រាប់ឃ្លាំងអាវុធ សេរីភាពដើរហើពុំមានសេរីភាពទេអត់មានពេលដើរហើលេងបានទេព្រោះគេដាក់កំណត់ឲ្យយើងគ្មានគូតែបាត់គូមួយឬងាប់គូមួយគេដាក់ទោះសំយកទៅសម្រាប់ចោលសុសថាគេអនុញ្ញាតឲ្យលោកទៅលេងឪពុកម្ដាយរបស់លោកញឹកញាប់ដែរទេអនុញ្ញាតអនុផ្ទះពុំមានដែលអនុញ្ញាតឲ្យមកផ្ទះទេព្រោះតែមានតែលួចរត់មកតែលួចរត់មកទីតាម ឃើញគេវាយគេដំយកទៅកងវិញតើលោកមានដឹងទេថាតើម្ដាយរបស់លោកមានស្ថានភាពរបៀបណានៅក្នុងកំឡុងពេលដែលគាត់រស់នៅក្នុងសហគមន៍ហ្នឹងតើគាត់មានសុខភាពល្អដែរឬទេកាលម្ដាយខ្ញុំគាត់កំពុងតែកូនខ្ចីបានមួយខែគាត់សុខភាពគាត់អត់សូវស្រួលគាត់ហេវគាត់ហត់គាត់ ឈ្មោះហកឯងហកនៅចន្លោះខែមេសាឆ្នាំ1975និងខែមករាឆ្នាំ1971តើគេមានអនុញ្ញាតឲ្យប្រជាជននៅក្នុងស្រុកត្រាំកក់របស់លោកនឹងគោរពប្រពុតសាសនាដែរឬទេគេប្រើលោកសំដឹកមាត់នៅទីយកមកវាសង្គ្រាមនៅទីក្រុងរំពេញហើយដល់ចន្លោះឆ្នាំ73ខ្ញុំមិនដាឃើញដល់គោរព បូជាពុទ្ធសាសនាទេតើលោកមានដឹងថាតើមានអ្វីកើតឡើងចំពោះព្រះសង្ឃនិងវត្តនានានៅក្នុងស្រុកត្រាំកក់នៅក្នុងកំឡុងពេលនោះដែរឬទេខ្ញុំត្រូវតែដឹងថាគេផ្សឹកលោកអត់ឲ្យមានលោកគេយកវត្តដាក់ទីតាំងពេទ្យដាក់ទីតាំងចិញ្ចឹមជ្រូកឬដាក់ធ្វើជាគុកតែប៉ុណ្្នឹងឯងកន្លែងរឿងលោកសង្ឃគេផ្សឹកចេញតែប៉ុណ្្នឹងឯងខ្ញុំដឹងប៉ុណ្្នឹង លោកមេសុខាជាសាកសីដំបងគេនៃសំណុំរឿងសូនសូនពីរវគ្គទី2បានរៀបរាប់ពីស្ថានភាពនៃការរស់នៅរបស់គាត់នៅក្នុងសហគមន៍ត្រាំកក់ដែលគាត់ត្រូវបានគេបង្ខំឲ្យចូលទៅរស់នៅពេលដែលគាត់មានអាយុ 15 ឆ្នាំលោកមេធាវីច័ន្ទឌីនៅជាមួយយើងនៅឡើយលោកមេធាវីតើអាចមានហេតុផលអ្វីខ្លះដែលលោកមេសុខាត្រូវបានគេជ្រើសរើសឲ្យមករៀបរាប់ពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់គាត់នៅក្នុងតុលាការនោះបាទគាត់គឺជាជនរងគ្រោះនៃ អង្គហេតុដែលកើតឡើងនៅទីនោះគឺនៅទាំងនៅសាកកត្រាំកក់ក៏ដូចជានៅមន្ទីរឃុំឃាំងក្រាំងតាច័ន្ទមានព័ត៌មាន3ប្រភេទដែលគាត់អាចជម្រាបជូនទៅអង្គជំនះសាលាដំបងក៏ដូចជាភិក្ខុនោះគឺថាទី1គឺព័ត៌មានដែលពាក់ព័ន្ធនឹងខ្លួនគាត់ទី2គឺព័ត៌មានក្រុមគ្រួសាររបស់គាត់ដែល ក៏ជាជនរងគ្រោះនៃអំពើឧក្រិដ្ឋដែលកើតឡើងកាលពីសម័យខ្មែរក្រហមនៅទីកន្លែងដែលអង្គជំនះកំពុងតែពិនិត្យនឹងហើយនឹងហេតុការណ៍ដទៃទៀតដែល
ពាក់ព័ន្ធទៅនឹងពលរដ្ឋទូទៅនៅក្នុងជាពិសេសគឺការដ្ឋានស្រុកតាមកោះហើយនឹងមន្ទីរឃុំឃាំងក្រាំងតាចាន់នេះបាទបន្ទាប់ពីរៀបរាប់បទពិសោធន៍គ្រួសាររបស់គាត់នៅក្នុងសហគមន៍ត្រាំកោះខេត្តតាកែវរួចមកសាកសីដំបូងនៃសំណុំរឿងសូនសូនពីវគ្គ2លោកមាសសុខាបានប្រាប់តុលាការថាទាហានខ្មែរក្រហមបានចាប់ខ្លួនឪពុកគាត់ហើយត្រៀមបញ្ជូនគាត់ទៅកន្លែងផ្សេងអោយឲ្យខ្ញុំទុកកបិតចោលហើយ ឪពុកខ្ញុំហុចចានមួយស្លាប់ព្រាមួយកំបាត់នឹងឲ្យមកខ្ញុំហើយថាតាកូនឯងទៅផ្ទះទៅមូលហេតុគេចាប់ឪពុកខ្ញុំគេបានប្រាប់បងថ្លៃខ្ញុំថាឲ្យបងថ្លៃខ្ញុំធ្វើជាមេទិញផ្ដិតមេដៃតម្លាក់មេភូមិឲ្យចេញហើយរើសជាមេភូមិថ្មីប្រធានសហគមន៍ថ្មីសម្រាប់ប្រជាជនដើម្បីឲ្យប្រជាជនរស់នៅបានស្រួល ហើយបន្តមកគេឲ្យបងខ្ញុំធ្វើមេទិញផ្ដិតមេដៃហើយក៏ប្រជាជនខ្លះគេផ្ដិតមេដៃធ្វើការនឹងហើយគេឲ្យបងខ្ញុំយកលិខិតនឹងឲ្យទៅគេក៏គេចាប់ខ្លួនបងខ្ញុំបន្តមកចាប់បាត់ខ្លួនទៅតែម្ដងថ្ងៃស្អែកឡើងគេបានមកចាប់ឪពុកខ្ញុំបន្តរទៀតវេលាម៉ោង1រសៀល ខែ6នឹងប្រាំថ្ងៃក្រោយមកសាក់សីនិងសមាជិកគ្រួសារផ្សេងទៀតរបស់គាត់ដែលនៅសល់រួមមានបងប្អូនបង្កើតទាំងអស់របស់គាត់ដែលសរុបមាន 12 នាក់ត្រូវបានចាប់ខ្លួនរួមជាមួយនឹងអ្នកភូមិផ្សេងទៀតពួកគេត្រូវបាននាំខ្លួនយកទៅទុកនៅមណ្ឌលអង្គរការប៉ុន្តែទីតាំងចុងក្រោយរបស់ពួកគេគឺមន្ទីរឃុំឃាំងខ្មែរក្រហមក្រាំងតាចាន់នៅក្នុងខេត្តតាកែវពេលនោះខ្ញុំអត់មានឃើញមនុស្សណានៅក្នុងគុកនឹងទេឃើញតែក្រុមគ្រួសារខ្ញុំគ្រាន់តែឃើញស្នាមឈាមស្នាមបលាក់ឈាមតែប៉ុណ្ណឹង ឃើញតែខ្នោះឃើញតែខ្នោះដាក់ជើងខ្នោះដាក់អីហ្នឹងពេលទៅដល់គុកក្រាំងកាចាត់ខ្ញុំពំបានឃើញឪពុកខ្ញុំទេឃើញតែលោកយាយសិនគាត់ប្រាប់ថាឪពុកឯងគេយកទៅក្រៅហើយខ្ញុំឃើញតែដៃកេះគាត់ទេពីរនាក់បងបឿនឯងឪពុកខ្ញុំអត់ជួបរហូតនៅតែម្ដាយខ្ញុំនៅជុំគ្នាជាមួយបងប្អូនតូចតាចនិងជាមួយបងស្រីខ្ញុំហ្នឹង ហើយមួយប្រុសៗខ្ញុំហ្នឹងគឺឪពុកគេយកសម្លាប់មុនខ្ញុំចេញវាលហ្នឹងហើយគេបញ្ចេញឲ្យធ្វើការលោកមាសសុខាសាកសីដំបងគេនៃសំណុំរឿងសូនសូនពីវគ្គ2បានរៀបរាប់ពីការចាប់ខ្លួននិងការឃុំខ្លួនរបស់គាត់នៅមន្ទីរឃុំឃាំងក្រាំងតាចាន់រួមជាមួយនឹងសមាជិកគ្រួសាររបស់គាត់ដែលនៅសល់លោកមេធាវីរហូតមកដល់ពេលនេះក្រៅពីគុំទួលស្លែងហ្នឹងយើងកម្របានឮឬក៏ឮតិចតួចអំពីមន្ទីរឃុំឃាំងផ្សេងទៀតដែលខ្មែរក្រហ
បច្ចុប្បន្នរដ្ឋជាច្រើនគាត់ត្រូវបានគេចាប់ដាក់ឃុំឃាំងហើយក៏ត្រូវបានគេសួរធ្វើសួរយកតម្លើយដោយធ្វើទរណកម្មផងដែរហើយជនក្នុងគ្រោះជាច្រើនណាក៏ត្រូវបានសម្លាប់នៅទីនោះហើយមានរបាយការណ៍ដែលត្រូវបានគេរកឃើញនិយាយនៅក្នុងដីការដំណោះស្រាយរបស់សហជីវក្រមស៊ើបសួរគឺមានអ្នកស្លាប់រហូតទៅដល់ 15,000 អ្នកលោកមេធាវីតើការរៀបរាប់ពីមន្ទីរឃុំឃាំងផ្សេងទៀតអាចនឹងត្រូវគេលើកយកមកបង្ហាញនៅក្នុងសំណុំរឿងនេះដែរទេចា៎ជាការពិតគឺអង្គរដ្ឋសាលាដំបងសម្រាប់សំណុំរឿងនេះនឹងទៅចែកវិភាសាគ្នានៅមន្ទីរឃុំឃាំងមួយចំនួនទៀតខ្ញុំលើកឧទាហរណ៍ដូចជាមន្ទីរឃុំឃាំងអូកន្សែងដែលមានទីតាំងនៅស្រុកបានលុងខេត្តរតនគិរីមន្ទីរឃុំឃាំងក្រោលគូដែលមានទីតាំងនៅស្រុកកោះញែកខេត្តមណ្ឌលគិរីហើយនឹងមន្ទីរឃុំឃាំងស21ដែលយើងហៅថាទួលស្លាយនេះមានវិតាផុសតាំងដែលបានកាត់ឡើងនៅក្នុងមន្ទីរឃុំឃាំងទាំងអស់នោះអញ្ចឹងតើផុសតាំងដែលបានលើកឡើងនៅក្នុងមន្ទីរឃុំឃាំងទាំងនេះអាចត្រូវបានគេភ្ជាប់ទៅនឹងការមានទោសឬក៏គ្មានទោសដល់ជនជាប់ចោទទាំងពីរដោយរបៀបណាដែរបាទអង្គជំនះសាលាដំបងនឹងពិនិត្យទៅលើគោលនយោបាយរបស់បកគុំនេះកម្ពុជាស្ដីអំពីមន្ទីរឃុំឃាំងហើយនឹងការចាប់ខ្លួនឬការសួរចម្លើយអស់ទាំងនេះគឺវាសំខាន់ណាស់ដែលឆ្លោះបញ្ចាំងអំពីឆន្ទៈរបស់ជនជាប់ចោទដែលកាលពីសម័យនោះគាត់គឺជាឋានៈដំណំហើយគេនឹងពិនិត្យមើលទៅលើផុសតាំងដទៃទៀតតើតើចម្លើយរបស់សាក់សីដែលនឹងឆ្លើយដែលគាត់បានឃើញហេតុការណ៍ដែលកើតឡើងនៅមន្ទីរឃុំឃាំងអស់ទាំងនោះហើយនៅឯកសារ
quan trọng xây xây tiết trong tăng cường địa bài được bảo bạn cùng đi cầm chiếc việc gì sủng vạn thế này từ nâng cao cho và cắn đại ban từ xây được nông đại ca đồng nọ sợi đại được ở chẳng thế bà sân chia ăn chúng tôi chuẩn bị hai đầu khơi tham miên phiệp si sủng vạn thế này hay cứ tha ăn chuẩn bị hai nơi sủng rai ông pi bồ tát phiệp được bảo chun cho cháu tăng pi được đi bài សម្រាប់ជនចាប់ចោតលោកនួនជានិងលោកខៀវសំផននៅក្នុងការទទួលនៅយុត្តិធម៌ត្រឹមត្រូវណាស់វាសំខាន់ណាស់ដែលពួកគេទទួលនៅអ្វីដែលជាការទទួលស្គាល់លំដាប់អន្តរជាតិថាជាការកាត់ក្តីដោយយុត្តិធម៌ជាឧទាហរណ៍នេះជាអ្វីដែលបានកើតឡើងនៅពេលដែលសាកសួរពីរឿងរ៉ាវដែលបានកើតឡើងចំពោះព្រះសង្ឃនៅពេលដែលវត្តត្រូវបានបិទនៅពេលឆ្នាំ73លោកសង្ឃត្រូវផ្សឹកគ្រប់ទីកន្លែងទាំងអស់តើលោកមានដឹងទេថា តាមមានប្រសងដែលបដិសេធមិនព្រមសឹកដែរទេនិយាយលោកកុពេតើធ្វើម៉េចបានជាសាក់សីរូបនេះអាចនឹងដឹងថាប្រសងគ្រប់អង្គត្រូវបានគេដោះស្បងជ័យវរៈពូគេផ្សឹកយ៉ាងដូចនេះអញ្ចឹងការខ្ញុំអាចនឹងសុំជំទាស់រឿងរ៉ាវពេលពីព្រោះជាការសួរឲ្យសាក់សីឆ្លើយស្មានស្មានដដែលបាទរមេតវិតើអ្វីទៅជាបញ្ហាពិតប្រកបនៅទីនេះ ហើយតាមេធាវីការពីក្តីនឹងជំទាស់រឿងអ្វីទៅបាទសំណួរមួយចំនួនដែលគាត់បានលើកជំទាស់នោះគឺជាប្រភេទសំណួរដែលឲ្យសាក់សីឆ្លើយនៅចម្លើយនៅព័ត៌មានដែលមិនប្រកាសបញ្ជាឧទាហរណ៍ដូចជាចម្លើយដែលមានលក្ខណៈជាការសន្និមត់ជាការស្មានគឺជាចម្លើយមួយដែលមិនបានបង្ហាញអំពីអ្វីដែលសាក់សីបានឃើញពិតប្រកបទេពីព្រោះធម្មតា ចំឡាយដែលសាក់សីត្រូវឆ្លើយគឺជាចំឡាយដែលសាក់សីបានឃើញបានដឹកនឹងបានលើគាត់មិនបានដើរតួនាទីជាអ្នកជំនាញទេតែអាចធ្វើការវាតម្លៃទៅលើឧទាហរណ៍ទៅលើគោលនយោបាយដែលរបស់ផ្នែកក្រហមដូចអ្នកជំនាញដទៃទៀតដែលអង្គជំរះនឹងសួរទេកម្មវិធីប្រជុំមុខនឹងយុតិធម៌បានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកមេធាវីច័ន្ទឌីដែលជាអតីតទីប្រឹក្សាច្បាប់ឲ្យក្រុមមេធាវីតំណ
Hai dương cũng miễn chạm xài làng với nơi riêng loa thằng ngày chán về liên mong 7-30 tỷ đồ xíl nơi lưu cần chọn tổ tù CTN, nâng nơi về liên mong bởi mối 30 tỷ lĩnh yết nơi lưu cần chọn tổ tù Mike TV, nơi bên nít cho mặt thông ngôn thái. Hai nâng chông rõ định mối, xong công phạch đông chạm tư xin á cảm thi được bỏ dương nơi bê kỳ rõi, bên nít dương chông tầng bí, xong ọc quân, xong chùm riệp lìa.